ជំរាបសួរបងប្អូនអរគ្នានៅខាងមុខនេះគឺជា Chevrolet Captiva model ឆ្នាំ2025ជាប្រភេទរថយន្ត SUV លក្ខណៈគ្រួសារ7កៅអីបាទជារថយន្តមួយដែលធំទូលាយណាបងប្អូនបាទហើយ brand ឡានគឺរបស់សហរដ្ឋអាមេរិកហើយ model នេះបងប្អូនគឺឥឡូវនេះគឺមានការគ្រប់គ្រងខ្លាំងមែនទែនពីអតិថិជនដោយសារតែយើងផ្ដល់ជូនតម្លៃសមរម្យខ្លាំងមែនទែនឥឡូវហ្នឹងត្រឹមតែ35,500ដុល្លារតែប៉ុណ្ណោះសម្រាប់អតិថិជនធ្វើការកក់ទុកជាមុនណាណាបងប្អូនហើយសម្រាប់ឡានគឺយើងមានច្រើនពណ៌ច្រើនជម្រើសជូនបងប្អូនហើយសម្រាប់គ្រឿងនេះបងប្អូននេះគឺមើលទៅពីជ្រុងណាក៏ស្អាតដែរបងប្អូនបាទធានាជូនជាប្រភេទរថយន្តដែលធំទូលាយបាទហើយសម្រាប់តម្លៃដែលយើងផ្ដល់ជូន35,500ដុល្លារនេះគឺយើងផ្ដល់ជូនមានកំណត់ដូចគ្នាអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់ពេញចិត្តបាទចាប់អារម្មណ៍អាចអញ្ជើញមកមើលឡានផ្ទាល់សិនបានហើយសម្រាប់ឡាននេះគឺយើងធ្វើការកក់មុនតែ2000ដុល្លារតែប៉ុណ្ណោះបងប្អូននឹងទទួលបានរថយន្តនៅក្នុងខែ7នេះតែម្ដងហើយមួយគ្រឿងនេះយើងកំពុងរៀបចំទុកជូនអតិថិជនណាបងប្អូនដោយសារគាត់ធ្វើការកក់មុនណាណាហើយសម្រាប់បងប្អូនដែលមានតម្រូវការក្នុងការទិញបងប្អូនអាចទិញជាលុយសុទ្ធក៏បានសិក្សារំលោះក៏បានដែរបងប្អូនបាទតម្លៃគឺយើងផ្ដល់ជូនដូចគ្នាហើយលក្ខខណ្ឌនៃការសិក្សារំលោះគឺងាយស្រួលមែនទែនបងប្អូនហើយជំរើសនៃការចូលរួមក៏កាន់តែងាយស្រួលថែមទៀតបងប្អូនបាទអាចរំលោះសុទ្ធ100%បានអត់ចាំបាច់ចូលរួមក៏បានដែរប៉ុន្តែបើសិនជាអាចបងប្អូនអាចចូលរួម10 20ឬក៏30%គឺកាន់តែងាយស្រួលបន្ថែមទៀតហើយទៅលើ spec ដែលបពាក់មកបងប្អូនគឺជាប្រភេទ option premium ណាបងប្អូនបាទនិយាយទៅគឺខាងក្នុងធំទូលាយល្អមែនទែនបាទសម្រាប់បងប្អូនជាសមាជិកគ្រួសារច្រើនណាបងប្អូនបាទហើយខាងក្នុងនេះបងប្អូនមានអស់ឲ្យបងប្អូនទាំងពីរពូកស្បែកបាទកៅអីចុច automatic អញ្ចឹងអត់ឲ្យបងប្អូនពិបាកឈោងដៃទាញទេហើយដំបូលបងប្អូនមើលដំបូលបើកលីបពីមុខដល់ក្រោយតែបងប្រភេទដំបូលកញ្ចក់ណាបងប្អូនបាទអាចបើកដំបូលបានបាទយើងចង់បើកទៅ sunroof ឬក៏សណាញ់ហ្នឹងក៏បានដែរហើយបងប្អូនមើលការឌីកនៅផ្នែកខាងក្នុងនេះយើងមានទាំងពី screen digital សុទ្ធតែម្ដងអត់មានប្រើតនិចកុងទ័រដូចមុនទេបាទហើយប្រភេទចង្កូតនេះក៏ជាប្រភេទចង្កូតអេឡិចត្រូនិកដែរគឺងាយស្រួលក្នុងការប្រើប្រាស់នៅក្នុងក្រុងណាបងប្អូនហើយបងប្អូនមើលកណ្ដាលនេះគឺជាអេក្រង់ entertainment ជាប្រភេទអេក្រង់ធំបាទ10.8អ៊ីញយើងមានជាមួយប្រភេទ Apple CarPlay យើងអាច connect មើល map ស្រុកជើងបានបាទ Android Auto ក៏យើងអាច support បានដែរហើយជាពិសេសគឺយើងអាចមើលកាមេរ៉ា360 degree ឃើញមួយជុំវិញឡានបានតែម្ដងបាទនិយាយទៅគឺ full អស់ហើយបងប្អូនមួយគ្រឿងនេះបាទហើយបងប្អូនចំណាយលុយ30000ជាងមានឡានណាដែលមាន option ទាំងអស់នេះជា brand ឡានរបស់សហរដ្ឋអាមេរិកណាបងប្អូនបាទធានាជូននេះគឺញាក់សាច់ឲ្យ option បាទអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការរថយន្តឬក៏ចង់សាកសួរព័ត៌មានបងប្អូនអាច chat តាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះឬក៏អាច inbox ចូលក្នុង page មកបាទខ្ញុំឡៃមេងនឹងលម្អិតព័ត៌មានជូនបងប្អូនតែម្ដងតែតងរថយន្តមួយគ្រឿងនេះហ្នឹងហើយអរគុណច្រើនជំរាបលា។